រដ្ឋ Ontario មានហាងស្រានិងស្រាបៀរជាច្រើនរោងចក្រផលិតស្រានេះក៏មានហាងលក់នៅប្រទេសនិងទីផ្សារកសិករផងដែរ If it's something from external or internal that makes her react. This is what I was looking for. That's why she's like. រោងចក្រផ្លែប៉ោមជាហាងនៅជនបទដ៏ល្បីមួយដែលលក់អាហារក្នុងស្រុកនិងមានហាងនំប៉័ងហាងបានបិទនាពេលថ្មីៗនេះហើយផ្ទះល្វែងនឹងត្រូវបានសាងសង់នៅលើដីរបស់ខ្លួន